ជំពូកទី7យើងនឹងធ្វើឲ្យជំងឺមហារីករបស់យើងក្លាយជាឥតប្រយោជន៍ប្រសិនបើយើងចំណាយពេលច្រើនអានអំពីវាហើយមិនចំណាយពេលគ្រប់គ្រាន់អានអំពីព្រះជាម្ចាស់វាមិនបានខុសទាស់អ្វីនោះទេក្នុងការស្វែងយល់អំពីជំងឺមហារីកភាពល្ងង់ខ្លៅមិនមែនជាបញ្ហាឡើយប៉ុន្តែអ្វីដែលជាបញ្ហានៅទីនេះគឺថានៅពេលដែលយើងធ្លាក់ចូលទៅក្នុងការបោកបញ្ឆោតឲ្យស្វែងរកការយល់ដឹងឲ្យច្រើនអំពីជំងឺនេះហើយខ្វះចិត្តឆេះឈួលក្នុងការចង់ស្គាល់ព្រះជាម្ចាស់នេះហើយជាសញ្ញារបស់អ្នកមិនជឿព្រះជាម្ចាស់បានប្រើប្រាស់ជំងឺមហារីករបស់យើងជាគ្រឿងមួយដើម្បីដាស់ស្មារតីយើងឲ្យឃើញអំពីលក្ខណៈពិតរបស់ទ្រង់វាត្រូវបានប្រើប្រាស់ដើម្បីឲ្យយើងបានយកអារម្មណ៍និងបញ្ហាផ្សេងៗដាក់នៅក្រោមសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ដែលបានចែងនៅក្នុងព្រះគម្ពីរហូសេជំពូកទី6ខ3ដែលបានចែងថាចូលឲ្យយើងបានស្គាល់ព្រះយេហូវ៉ាចុះហើយឲ្យមានសេចក្តីព្យាយាមនិងស្គាល់ទ្រង់តទៅវាត្រូវបានប្រើប្រាស់ដើម្បីដាស់ស្មារតីយើងឲ្យឃើញអំពីសេចក្តីពិតនៅក្នុងកាន់គម្ពីរដានីយ៉ែលជំពូកទី11ខទី32ដែលបានចែងថាតែចំណែកពួកអ្នកទាំងប៉ុន្មានដែលស្គាល់ព្រះនៃខ្លួនគេនឹងមានចិត្តរឹងពឹងហើយនឹងប្រតិបត្តិតទៅវាត្រូវបានប្រើប្រាស់ដើម្បីឲ្យយើងបានរឹងមាំដូចជាដើមកកោះហើយយើងនឹងមិនរង្គើសោះឡើយអ្នកនោះត្រេកអរតែនឹងក្រឹតវិន័យរបស់ព្រះយេហូវ៉ាវិញក៏រំពឹងគិតនៅក្នុងក្រឹតវិន័យទ្រង់ទាំងយប់ទាំងថ្ងៃដែរអ្នកនោះនឹងដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកដែលបង្កើតផលតាមរដូវកាលហើយស្លឹកក៏មិនចេះស្រពោនឡើយឯការអ្វីដែលអ្នកនោះធ្វើនោះនឹងចម្រើនឡើងទាំងអស់ព្រះគម្ពីរទំនុកដំកើងជំពូកទី1ខទី2ដល់ខទី3ដូច្នេះជំងឺមហារីករបស់យើងនឹងក្លាយជាឥតប្រយោជន៍ប្រសិនបើយើងយកពេលអានអំពីជំងឺនោះទាំងយប់ទាំងថ្ងៃប៉ុន្តែយើងគ្មានពេលសោះដើម្បីអានអំពីព្រះជាម្ចាស់